អ្នកហាត់ប៉ៃកុនទាមទារឲ្យមានសុខភាពល្អនិងរាងកាយមាំមួនដូច្នេះហើយទើបខ្ញុំជ្រើសរើសអ្នកថែទាំសុខភាពយ៉ាងប្រុងប្រយ័ត្នទឹកត្រជាកម្មជីនស៊ុនខ្ញុំទុកចិត្តបំផុតទឹកត្រជាកម្មជីនស៊ុនថែទាំសុខភាពអ្នកដោយក្តីស្រឡាញ់ជាជំនឿភេសជ្ជៈគុណភាពនៃធម្មជាតិ